សូមស្វាគមន៍ប្រិយមិត្តទាំងអស់ដែលនិយមតាមដាននៅបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel Server នាំមកជូននូវអត្ថបទថ្មីមួយទៀតហើយដែលមានខ្លឹមសារដូចតទៅបាទម្ដាយឪពុកនិងមីងស្លាប់ចោលអស់ក្មេងស្រីម្នាក់ត្រូវរស់នៅតែឯងពេលនេះខាត់សគីមបាទខាត់សគីមសូមយកមកចិញ្ចឹមតែលទ្ធផលចុចចុចចុចបាទចង់ដឹងថាព័ត៌មានពិតដែរយ៉ាងណាយើងទៅតាមដានទាំងអស់គ្នាបាទភ្នំពេញក្មេងស្រីដ៏កំសត់ម្នាក់ត្រូវបានមហាជនមានចិត្តអាណិតនាងគ្រប់គ្នាព្រោះតាំងពីពេលកើតមិនស្គាល់ទេពាក្យថាកក់ក្ដៅចំពោះម្ដាយឪពុកដោយត្រូវម្ដាយនិងឪពុកនាងតូចរូបនេះបានស្លាប់តាំងពីកើតបាទតាំងពីកើតបានប្រមាណខែរួចមករស់នៅជាមួយនឹងម្ដាយមីងតែជាអកុសលម្ដាយមីងរបស់នាងត្រូវបានស្លាប់បាត់ចោលទៅទៀតកាលពីពេលថ្មីថ្មីនេះក្រោយពីជួបទុក្ខទាំងនេះក្មេងតូចរូបនេះត្រូវបានរស់នៅតែម្នាក់ឯងនៅក្នុងផ្ទះតូចមួយខណៈពេលដែលនាងចង់រៀនសូត្រចូលបានចូលរៀនសូត្រមានបាទសំទោសនាងចង់រៀនសូត្របានចូលរៀនឲ្យមានចំណេះនិងចង់បានកង់មួយដើម្បីជិះទៅសាលារៀនដូចគេឯងដែរនេះបើយោងតាមវីដេអូមួយដែលព្រះតិគុណកកដាសភ័ណ្ឌបានបង្ហោះជាមួយគ្នានេះដែរក្រោយពីបានឃើញដូច្នេះតារាពហុជំនាញដែលមានចិត្តបុណ្យអ្នកនាងខាសុខីមអាណិតយ៉ាងខ្លាំងក៏បានបញ្ចេញសារមួយថាតើក្មួយចង់រៀនមែនទេមីងចង់ឲ្យក្មួយមកនៅជាមួយមីងសារដ៏ខ្លីមួយនេះពិតជាមានន័យជ្រៅខ្លាំងណាស់ធ្វើឲ្យមហាជនសរសើរទឹកចិត្តនាងគ្រប់គ្រប់គ្នាលើសពីនេះនាងក៏បានធ្វើការតាក់ទងទៅក្មេងតូចរូបនេះផងដែរក៏ប៉ុន្តែនាងបានបដិសេធថាមិនចង់មកនោះទេបាទគឺក្មេងស្រីម្នាក់នេះគឺគាត់បានបដិសេធមិនចង់មកគ្រោះនៅជាមួយនឹងកញ្ញាខាត់សគីមទេបាទមិនដឹងថាហេតុផលអ្វីដែរក៏ក្មេងម្នាក់នេះអនិកផ្ទះមិនចង់ចេញពីផ្ទះក៏យ៉ាងណាយើងមិនតាន់ដឹងថាយ៉ាងម៉េចទេបើសិនជាមានព័ត៌មានអីបន្ថែម Channel Server នឹងបន្តអាប់ឡូតនៅវីដេអូថ្មីថ្មីទៀតសម្រាប់មិត្តដែលតាមដាននៅព័ត៌មាន Channel Server ទាំងអស់គ្នាបាទនៅពេលនេះ Channel Server ក៏សូមជម្រាបលាសូមអរគុណ។